ំពេញយ៉ាងណាខ្ញុំខ្ញុំថាអឺខ្ញុំទីខ្ញុំទូសាងដៃខ្ញុំថនខ្ញុំដៃកាមេរ៉ាស្ដាយហ្មងខ្លួនកាន់តែតែស្លន់ហ្មងមកជួយមើលខ្លាច់ឡានបាញ់មិនឈោះគៀននេះហ៎ប៉ាចូលនេះបុកឡើងដៃហ្មងហ្នឹងខ្ញុំជុំឡើងហើយលេងមកលេងជួយយោហ្មងទៅហ្មងណាលេអត់លេកំលេឡាចេះតែណាបាទសូមគោរពពុកម៉ែបងប្អូនតាមដានទស្សនាការផ្សាយផ្ទាល់របស់សត្វវត្ត SC20 ឬមួយ TVK01 បាទគណៈពេលនេះគឺរត់ភ្លើងបានបុកឡានទៀតហើយបាទនៅបណ្ដាផ្លូវចិត្តក្នុងវត្តតាំងសាំងតែម្ដងបាទឥឡូវនេះគឺខ្ញុំកំពុងឈប់ដិតយករូបភាពករណីរត់ភ្លើងបានបុកឡានកាមេរីបាទស្រីចាស់តែម្ដងបាទស្រី96គឺពណ៌សបាទគឺរងការខកខានផ្នែកខាងស្ដាំបាទផ្នែកខាងស្ដាំហើយកាត់នេះគឺបងប្អូនមានការភ្ញាក់ផ្អើលដល់ជីវរដ្ឋណាមុនវងសូថារົບខ្លួនខំផ្លេណាស់ដែរតែរົບយន្តម៉ាកកាមេរីនេះគឺគាត់អត់កិច្ចបាទអត់កិច្ចហើយថាខ្លួននៅរົບភ្លើងពេលតែរົບគាត់ធ្វើដំណើរគឺមិនអាចភពខ្លួនគៀមលើប្រាំងឡានឬមួយស្អីទេគឺអត់មានទេគឺទៅមុខហើយបាទទៅមុខហើយអញ្ចឹងហើយពេលតែឈប់មួយក៏មានកំណត់ដែរបាទហើយរົບយន្តនេះគឺមានរងការខូចខាតបាទផ្នែកខាងស្ដាំតែម្ដងគឺមានបាទមានដាច់បាទដាច់ទៅតាមមកបងប្អូនមកសូមគលែកមើលថាកញ្ចក់របស់រົບយន្តនោះគឺក៏មានស្រាមដែរបាទស្រាមដែរម្ដងបាទស្រាមបាទសូមជម្រាបផងទៅបាទនេះបាទនេះគឺជាគ្រូភាពនៃរົບភ្លើងគៀឡានហ្នឹងបាទគៀឡាននោះបាទអូបងម៉ែបងប្អូនបាក់កញ្ចក់បែកខ្ទេចអស់ហើយបែកខ្ទេចអស់ស្រាមអស់បាទអូស្រាមអស់ហើយខាងក្នុងធ្លាក់កញ្ចក់ទៀតបាទនេះស្ទាំងទៅមានអ្នកល្បួរអត់មកមានអ្នកល្បួរហើយអូនមានអ្នកល្បួរហីបាទអូកាមេរ៉ានេះក៏មានការភ្ញាក់ផ្អើលខ្លាំងតែនៅសារតែរត់ភ្លើងមួយបាទគឺបាទឈប់ទាំងឡាននឹងបាទឡើងខ្ទេចអស់លេងហើយវាខ្ទេចអស់លេងហើយដល់ណាក់លើហើយជាងមកជួសជុលអីហើយម្ចាស់ឡាននឹងទៅណាទៅណាឃើញបន្តគឺស្កាត់ឆឹងហ្មងហើយម្ចាស់ឡាននឹងទៅណាហើយអូនចាឡានទៅណាអូនតឹងហើយម្ចាស់ឡានទៅណាមិនដឹងហ៎ហើយហើយអូនឯងគេតែហៅអូនឯងមកជួសជុលបាទមកជួសជុលបាទកាមេរ៉ាស្បិតពណ៌សឥឡូវនេះគឺការនេះគឺជាទឹកភាពបាទហៀងតែម្ដងជាឲ្យដាច់ក៏ស្អីយើងគាត់ថាតាមមានរបស់ក្នុងរោងគ្រូឆ្នាំដែរឬក៏ទេអូនដាច់កង់ដាច់អស់លីងនេះនោះវិញកង់ទៀតអូនមិញរត់ភ្លើងប៉ះមានអ្នករបួសទេអូនដូចគេអត់មានទេអូនថាស្អីដឹងដែរអូនឯងជាងទេអូនឯងតែជាងធ្វើឡានទេអើបាទសូមជួយជំរាបពួកម៉ែកង់ឡានបាទថាពីកណ្ដីមួយគួរឲ្យបាទឲ្យអូវាខាងមុខឡាននេះខូចបាទឡង់ផតបាទឡង់ផតបាទឲ្យកង់ឡាននោះក៏មានការខូចដែរគឺដោះចេញអស់ហើយដោយសារតែកង់ឡាននោះវាជបាទវាជគេតែហាយជាងភ្លាមមកបាទពួកម៉ែបងប្អូនបាទកណ្ដីនេះក្នុងបណ្ដាផ្លូវពីពលានទៅហោះពួកក៏មកឈ្មោះមកចូលក្នុងវត្តតាំងសាំងតែម្ដងបាទគឺបានទឹកភ្លើងគឺបានដឹកអ្នកដំណើរចូលក្នុងលេងមកគាត់ចេញដំណើរចេញមកវិញស្រាប់តែមកដល់នេះគឺមានរົບយន្តម៉ាកកាមេរីគូស្វិតពណ៌សនេះគឺបានជីកើមក៏បដចំណុចកាត់ហេតុសម្លាក់រົບភ្លើងក៏បានកំ្វត់កំ្វ្លេដែរបានកំ្វ្លេខ្លាំងណាស់ឡើងផ្អើពេញនោះបើអ្នកណាផ្អើពេញនោះហើយក៏មាន
បាទឥឡូវនេះក៏រថយន្តម៉ាកកាមេរីគូស្វិតហ្នឹងតែមានពាក់ផ្លាកលេខគឺភ្នំពេញ 2M 22 បាទសំតោ22 3គុត38បាទភ្នំពេញ22 3គុត38បាទគឺបើកបងតែបងប្រុំម្នាក់ឥឡូវនេះគឺបានគាត់ជិះម៉ូតូទៅផ្ទះហើយក៏គាត់បានទៅហៅឈៀងមកជួសជុលឡានគាត់បាទឡានគាត់ហើយផ្នែកនេះគឺមានការបែកអស់ហើយបាទនេះមានការបែកអស់ហើយសូមបងប្អូនសូមកុំលេចមើលបាទអូទៀតបំបែងពេញហ្នឹងបាទបំបែងហ្នឹងឡើងមកមូលមុតអាចមុតទៀតអាចមុតដៃខ្ញុំទៀតអាចមុតដៃខ្ញុំបាទបាទកញ្ចក់ហ្នឹងជក់ឃ្លៀតស្ទៀតចូលខាងក្នុងឡាននេះបាទនេះគឺរើសយកដាក់ចូលកុំឲ្យមុតក្មេងមុតដៃមុតជើងបាទបាទគឺម្ចាស់រថយន្តបានជើងពីដៃបាទសូមជំរាបបងប្អូនម្ដងទៀតថាឡូនៅតាំងសាំងបងកណ្ដីទៅទៀតភ្លើងបុកឡានអូបាទលើបងម៉ែចាំតិចទៅចាំតិចស្ដាប់ទៅហ្នឹងបាទសូមជំរាបបងប្អូនពុកម៉ែបងប្អូនថាអំបាញ់មួយនោះគូរភ្លើងបាំងកផ្លែខ្លាំងកផ្លែស្រាប់តែរថយន្តនេះគាត់តិចតិចបងម្ដងចំណុចកែងនេះបាទកែងនេះបាទនេះមានរណាំងនេះមានរណាំងនេះដឹងកិច្ចណាមកកិច្ចទៅចូលនេះចូលបលាយបាទទៅចូលបលាយអញ្ចឹងមានតែភ្លើងបានគៀឲ្យបាញ់កញ្ចក់ឡាននោះគឺនៅទីនេះផ្ទាល់តែម្ដងគឺមានការបែកខ្សែពេញតាមដងភ្លើងតែម្ដងបាទហើយសូមជម្រាបបញ្ជាក់ម្ដងទៀតថារថភ្លើងនេះគឺបានធ្វើដំណើរចេញពីទលានយន្តហោះស្រាប់តែម្ដងចំណុចនេះគឺមានការប៉ះទង្គិចជាមួយនឹងឡានបាទហើយផ្លូវនេះអាចខ្លាំងបាទចូលតាមបណ្ដាញទៅបាទសូមអរគុណបាទអត់មានអ្នករងគ្រោះទេរថយន្តនេះចូលរថយន្តទៅប៉ះហើយអត់ទុកទេបាត់ឈប់បាត់ឈប់ហើយតែបាទសូមជំរាបបងប្អូនថាករណីនេះគឺជាករណីរថភ្លើងបានបុកឡានបាទបានបុកឡានកាមេរីគឺស្វិតគឺបង្កមានការភ្ញាក់ផ្អើលជីវរដ្ឋនៅទីនេះផ្ទាល់ក៏គាត់ព្រៃខ្លាចនេះសាមខ្លាចឡាននឹងខ្ទាតមកប៉ះក្មេងៗនៅចិត្តទីហោមានក្មេងៗទុចទុចទុចតូចតូចតែគាត់កំពុងតែនៅទីនេះផ្ទាល់គាត់ក៏មានការប្រួយបារម្ភខ្លាំងណាស់តែការដែលនេះគឺมันមានបង្កឲ្យនរណាម្នាក់រងរបួសទេបាទអត់មានបង្កទេរីឯម្ចាស់ឡាននៃរថយន្តម៉ាកកាមេរីគូស្វិតនេះពណ៌សនេះគឺបានជិះម៉ូតូទៅផ្ទះតែហើយក៏បានតែហៅឈៀងមកជួសជុលកង់របស់កង់ឡានរបស់គាត់ជួសជុលផ្នែកឡានរបស់គាត់នោះគឺមានការបែកតិចតិចកង់នោះក៏គាត់បើកបានដែរតែគឺមានតែឈៀងនេះតែអាចជួសជុលបានហើយជាមួយខ្ញុំទៅរកប្រភពព័ត៌មានបន្ថែមទៀតមើលព័ត៌មានមកបាទទៅរកប្រភពព័ត៌មានថាដំបងនោះហាត់មានហាត់ការមិនដែរបាទសូមស្ពាអ៊ំប្រំអ្នកមើលអ៊ំអ៊ំអស់ក្មួយសូមមកពីសតវត្ស SC20 K01 បាទអស់មានដឹងហេតុដឹងហេតុការដំបងនេះមិនដាស់ខ្ញុំចាំមើលដល់មិញខ្ញុំមានដឹងឯងខ្ញុំនៅនេះនឹងម៉ូទឹមដាក់បានមកកំប៉ុងឲ្យខ្ញុំយកព័ត៌មានមិនកើតអរេអស់មានបញ្ហាសុបាយយ៉ាយលើបងមានដឹងឯងបងមានអត់ដឹងអត់ដឹងទេដឹងទៅមើលមិញដាស់បាទនឹងអាចស្ស្រាយភាសាគាត់អត់ដឹងថាហេតុការដំបងនេះមិនដាស់បាទឥឡូវខ្ញុំទៅរកភពព័ត៌មានថែមទៀតបាទចង់ដឹងថាច្បាស់បាទគឺទៅរកភពព័ត៌មានថែមទៀតនឹងបាទ
បាទនេះគឺជាទស្សនៈបងប្រុសម្នាក់គាត់ឈាមអត់ចាស់បាទបងហើយគាត់ទៅផ្ទៃផងបាទអរគុណបងអរគុណច្រើនបងអរគុណច្រើនបាទបងសំបងឥឡូវមកលើការនេះបងតាមជំងឺរបស់អបស្រីបន្តិចបាទឡានដែរឡានគាត់ឥឡូវក្នុងលៀនបងស្រីដែលជាជីវភាពដែលតាមគាត់មកដល់និយាយចំអបមានពាក្យអីសរុបវ៉ាតាមឲ្យ10ហ្វាយអបភ្លឺគេមកដល់ហើយបែរនាងហ្នឹងបងបាទតែឡាននេះគេលឿនគាត់ក៏ធ្វើអញ្ចឹងណាអារម្មណ៍របស់គាត់គាត់ជាមកគាត់ជិះភ្លឺគាត់ផ្លូវចំហ្នឹងគាត់ជិះចុះគាត់ក៏ថាឃើញនិយាយចំគាត់ឃើញឡាននេះនៅទីណាមកតែខ្វាងខ្វាងនេះទៅភ្លឺបាញ់ចំឡាននេះនិយាយចំបាទមានខាងគុកក្រោយអាហ្វាកន្លែងបាគាត់ទីភ្លឺគឺមានទេគាត់ដាក់ភ្លឺក្រហមមួយមួយធម្មតាណាតែខ្វាងហ្នឹងគឺនៅខាងគុកខ្លួនខ្លួនជីវិញទេបាទតែដល់ពេលអញ្ចឹងគាត់ឡើងឡានតែគាត់លឿនពេកខ្ញុំគង់គុយមកផ្ទះជាងគាត់ខ្ញុំឃើញបាទបងបាទឃើញយើងអត់មានឡានដល់ខ្ញុំឈរបាទខ្ញុំមកការពារផ្លូវផ្លូវព្រោះគេឈរនៅទីហ្នឹងខ្លះឡានមកដល់ណាស់ហ្នឹងគាត់ខ្លាចគាត់ខ្លាចបងទៀតហ្នឹងបើតែចេះសណ្ដានគាត់ទៅគាត់ប្រត់ទៅរៀងចូលគាត់មកស្ដាំឯតិចគាត់ឯមកស្ដាំតិចបាទគឺទីមកទីទៅបើតែមនុស្សពីរអ្នកនៅក្នុងនោះមិនស្គាល់គាត់ថាយើងប្រដាប់ញ៉ាំតែបងប្អូនអ្នកគាត់ជិះតាមទៅនោះគាត់មានការពីមនុស្សណាមានការប្រុងប្រយ័ត្នដែរតែកង់ហ្នឹងហាក់ជាអត់ព្រោះទីនោះដល់នោះមកបាទគាត់ជុំហើយមិនមកតោះគាត់បានបងបានទីនេះជុំបានបងបានជុំហើយគាត់ចាក់មើលមកបាទដាក់ពីលៀនទៀតដូចជាការគាត់មានអាអត់មានអាតំណាងនេះអត់មានថ្មខាន់អញ្ចឹងណាដល់ទៅគាត់ខ្ញុំព្រមមើលណាបាទដល់មានទៅដល់ពេលចឹងទៅអស់សឿននោះទៅណាមិនរួចមានវិញចាក់ទៅបើសិនគាត់ដល់ហ្នឹងគឺមានតែស្នាមនេះដើម្បីឲ្យគេតាមណាគាត់ឈប់មើលអរគុណបងស្រីបាទអរគុណបងស្រីបាទអូវាស្នាមបាទនេះសម្លាញ់គាត់ហើយលោកមកណាចុះបងមានសំណុំពោទៅលើអារណាងដែលធ្វើ view វិជាអត់ទាន់ធ្វើផ្លូវថ្នល់ហ្នឹងតើម៉េចអាចសំណុំពោទៅខាងសាលារាជធានីស្កលសាងផ្លូវស្ថាបនាផ្លូវហ្នឹងឲ្យបន្ថែមធ្វើឲ្យលូតវ៉ាន់ដើម្បីកុំឲ្យទុកអញ្ចឹងទៀតមានគ្រោះថ្នាក់អីខ្ញុំចង់ខ្ញុំសំណុំពោដែរបើជឿតែខ្ញុំពិបាកជាងលើគឺរកកោតទឹកខ្ញុំមិនទេខាងគាត់ខ្ញុំដូចតាមគេនិយាយគឺរត់គាត់ប្រខាំងដែរអញ្ចឹងអញ្ចឹងរត់ដូចគ្នាហើយជាពរខាងនិយាយចំគឺគ្រូថ្នាក់គាត់ខ្ញុំក៏ហើយហ្នឹងមកគឺអក្សរតាកន្លែងហ្នឹងដូចតាមដុំហ្នឹងហ្មងហើយយើងចង់និយាយសំណងធ្វើមិនបើខាងគេគេមិនដឹងស្រីណាបើគេនិយាយចុះខាងគាត់គេស្ដាប់ខាងគ្រប់គ្រប់គាត់គឺអត់ប្រាក់អ្នកធ្វើផ្លូវហ្នឹងនិយាយហ្នឹងហើយណាមួយសំខាន់គឺរត់ដូចគ្នាអ្នកខ្លាំងគ្នាចឹងណាតែណាមួយវាមានខ្លាំងជាងពលរដ្ឋចាំតែចាតែខាងនេះនឹងធ្វើយ៉ាងណាលើនេះគេអាចខ្លាំងហើយនៅតាមចំណុចដែលមានរណាំងនោះមួយថ្ងៃមានករណីដួលរួមមួយប្រមាណដងណាវាចឹងញ៉ើបើសិនថាគឺទៅក្រុមមួយចូលមកជួយវិញតោះក៏ផ្ទៃមកតោះដោយសារអីដែរបងណាដោយសារតែមូលហេតុគាត់ជួបអធិភ្លើងគាត់ជួបផ្លូវជីវការគាត់ជីចឹងចកាយើងបាក់ថាទូទៅព្រឹកាគាត់អត់ជីផ្លូវព្រមណាពីមុនមិនតមានអារណាងហ្នឹងគាត់ជាជីមកគាត់គិតអារណាងដាក់បន្តបន្តហ្នឹងឥឡូវគេលើកចេញហើយជួយកាគាត់នៅជីលើនឹងដែរបាទតែចូលកង់ទៅគឺខាច់ឌូលហើយហើយឌូលមានអាកាសមុនគាត់តាគាត់បាក់ដងក្រវ៉ាត់មួយទៀតគាត់បាក់ដៃនៅកន្លែងកន្លែងឡានចូលបើកនេះកន្លែងភ្លើងម៉ូតូបាក់កន្លែងហ្នឹងហ្មងឌូលតែកន្លែងហ្នឹងព្រោះវាងាត់ផងគាត់បាក់ឲ្យបាក់ដៃខ្លះសន្លប់ញុំមុនហ្នឹងមិញសន្លប់មកផាំងដែរតែមិនដួលកន្លែងទៀតអាពេលមានអ្នកដួលទៀតមុនហ្នឹងហ្នឹងគាត់មកឡានបុកហើយហើយនេះហើយជាយះលោកជាបងតាហ្នឹងឡើងតែគាត់អត់ជឿគឺគាត់យកតែខ្ញុំជឿនឹងតគាត់ហើយជឿនឹងកាត់ដួលហើយនេះនេះគឺជាជួយមើលទៅតែ
បាទបងព្រោះផ្លូវនេះសំអត់ទេនិយាយទៅដល់ទៅខ្នាតទៅផ្លូវហើយលោកមុនថាមិនថាស្លាប់មិនថាទីផ្លូវបុកតបទេថាមួយថ្ងៃមុនបាក់ជើងហីសល់មួយថ្ងៃហ្នឹងស្អីហីអូលោកមុនខ្មោចបុកតបនេះឡានពេទ្យមកជួបផងហីផងស្អីទៅក៏ច្រើនហ្មងចំពោះអ្នកធ្វើដំណើរនៅក្នុងរថយន្តមិញមានអ្នករងរបួសអត់បងអត់ទេបងមានអ្នករងមានតែមានទេមានគ្នាម្នាក់ដែរបង2នាក់ស្អីពីផង1ផង1តែគាត់រងនេះតែគាត់រងជួយមកស្លន់ភ័យបាទសងោដែលបើថាប្រគូក៏តកងនឹងគេថាគាត់ភ័យមែនតើបាទជួយមកស្លន់ហ្នឹងចុះបងមានអាចស្នើសុំទៅខាងសាលារដ្ឋាភិបាលកសាងស្ថាបនាផ្លូវទីផ្លូវនោះថាដើម្បីឲ្យមានចំណាត់ការបែបណាដើម្បីរៀបចំនៅផ្លូវទីផ្លូវនោះឲ្យមានសុខភាពកុំឲ្យចង្អឹងទៅទីមួយកោជាអាចស្នើទៅខាងមានលេខធានានេះនេះចុះមកនេះវាថាអ៊ីខាងនេះមិនដឹងទីគេខាងយ៉ាងម៉េចជឿខាងគេយកទីផ្លូវហ្នឹងបាទប៉ុន្តែបើសិនខាងនេះគឺមានអឺខ្ញុំដឹងថាវិធីគេខាំងមិនព្រោះផ្លូវនេះពេលព្រៃក៏មិនធំប្រហែលដែរព្រោះផ្លូវនេះគឺព្រៃខាំងក៏ឡាននៅបាក់លឿនដែរបងវ៉ាលកាត់បុកគ្នាលោកមុនវ៉ាឲ្យទៅបុកគេជីមកផ្លូវស្រោផ្លូវគេយូបាទហើយរត់ទៅបាក់បុកបាក់ខ្លួនដែរហើយអឺផ្លូវនេះគឺមិនដែរនិយាយធ្វើមិនម៉ូតូគាត់នៅតែបើកជួនកាលក៏ដឹងចំពោះមនុស្សអត់ដឹងតែអ្នកគេធ្លាប់ឌូម្ដងគេលេះហ៊ានជីកហើយជីកតាគៀននេះបងឲ្យខ្ញុំជីកខ្ញុំថាជីកនឹងជីកតាផុតទៅគៀនហើយហើយណាមួយបើខ្ញុំគិតថាសំខាន់មិនថាផ្លូវមិនធ្វើមិនខ្មិចបាទមិនថាខាំងមិនខ្មិចឯងមិនខាំងវាបើអាផ្លូវយើងឆ្លងទៅវិញទៅមកនេះហើយផ្លូវផ្លូវតូចទៀតបាទហើយជីកចុងក្រោយខ្ញុំចង់សួរបងបញ្ជាក់ថារនាំងនេះទុករយៈពេលប្រមាណហើយអូបងតាំងនៅខ្ញុំតាំងពីដូចចុង2ខែ3ខែបង3ខែហើយព្រោះគេនិយាយថាផ្លូវនេះហើយមុនចូលឆ្នាំបាទតែមានហើយមុនចូលឆ្នាំដល់ចូលឆ្នាំហើយបានហើយបាទអញ្ចឹងគេថាយើងចាប់តែរត់ទៅទឹកមួយឯងបាទទូលហើយរត់ទៅទឹកដល់ស្អីផ្លែហ្នឹងគឺប្រព័ន្ធទឹកបងត្រឹមបាញ់ទៅនោះទៅអស់បាទពូខាងនេះគឺខាងខ្ញុំអត់ប៉ះពាល់ខាងនេះគឺជាជោគទៅធំតែទៅវាប៉ះពាល់បាទហើយយើងផ្លែហ្នឹងប្រព័ន្ធធំពេកអូនឡើយនេះនៅពន្ធទៅបណ្ដាញគឺបណ្ដាញទៅខណ្ឌពូសានជ័យគឺទៅខណ្ឌហ្នឹងគឺទៅច្រើនណាស់ពូចែកក្រុមហ្នឹងទៅហ្មងហ្នឹងហើយបាទដឹកទីលោបាទដឹកទីញ៉ាំ3ថ្ងៃហ្នឹងគាត់ថាយូរបាត់ទៅចឹងស្គប់ចឹងបាទតែមើលបាទនេះបងនេះណាក់ទូខ្លួនមុនតាមមួយគាត់ធ្លាក់ចូលក្នុងលੂហ្នឹងបាទហើយនិយាយចំតាំងពីកន្លែងហ្នឹងមកគឺតាំងពីព្រោះណាក់ច្រើនមែនតើច្រើនបងបាទមួយវាអត់និយាយចំគឺបាទតែលោកពេជ្រខ្លួនបាទគាត់ខ្លួនគាត់ជួយចូលនឹងឲ្យតែគាត់ដឹងហើយមែនដែរបើបោកទៅគាត់ដឹងក៏មានប្រមាណត្រឡប់ទេហើយគឺគឺមិនបងគាត់ដូចអញ្ចឹងគឺមកលឺពូទៅគាត់អញ្ចឹងអរគុណបងប្រុសដែលគាត់បានបង្ហាត់បន្តិចទៀតថាដោយសារតែនៅកណ្ដាលផ្លូវនេះគឺមានរថភ្លើងអញ្ចឹងហើយក៏មានប្រណាំងមួយដែលផ្លូវដែលគាត់កំពុងតែអត់ទាន់ធ្វើហើយគាត់នៅទុកនៅនឹងហើយក៏មានប្រណាំងខាំងទុកនៅនឹងដែរបាទហើយសូមពុកម៉ែបងប្អូនសូមទុកចូលកលេចមើលបាននេះគឺជាប្រណាំងខាំងទុកបាទគឺអត់ទាន់ធ្វើហើយទេអញ្ចឹងទុកក្នុងនៅពេលអ្នកខ្លះទៅគាត់ធ្វើដំណើរទៅតាមដងផ្លូវហ្នឹងគឺគាត់ខ្វះការប្រុងប្រយ័ត្នគាត់គិតថាផ្លូវហ្នឹងចាក់ហើយហើយល្អហើយក៏មិនមានអីចឹងគឺគាត់បានបើកបោលឿនលឿនលឿនដល់បដមកដល់ចំណុចនេះស្រាប់តែអកស្រើទៅក៏ទៅជាបុកទៅជាប៉ះទៅទៅជាដួលផ្សេងផ្សេងទៅមកហើយនៅកន្លែងនេះក៏មានប្រព័ន្ធទឹកធំដែរបាទហើយចឹង
អសូមសំណូមពរទៅសាលារដ្ឋនីភ្នំពេញជួយអរស់រាន់បាទចំណាត់ការទៅលើប្រព័ន្ធទឹកនេះហើយទៅលើអាកន្លែងរំដៅនេះបាទរំដៅនេះខាងផ្លូវនេះបាទគឺមានគ្រោះថ្នាក់ដាចោលកើតជារៀងរាល់ថ្ងៃតាមដងបាទច្រើនមែនទែនបងប្រុសមិញថាក្នុងមួយថ្ងៃអត់យ៉ាងតិចគឺ20ម៉ូតូតែសារតែដួលតាមដំណើរផ្លូវតែម្ដងបាទបាទខ្ញុំសូមចាប់ច្បាស់បន្តិចទៀតបាទនេះគឺជាផ្លូវតែគាត់កំពុងតែមិនទាន់ធ្វើហើយបាទនៅតាមដំណើរផ្លូវតាំងសាងនេះតែម្ដងគឺអត់ទាន់ធ្វើហើយទេហើយក៏មានរណាំងខាងទុកនៅនឹងដែរបាទរណាំងខាងទុកនៅនឹងដែរអញ្ចឹងហើយគឺពេលខ្លះគឺអាចបង្កឲ្យមានអ្នកទៅធ្វើដំណើរទៅពេលរត្រីឬពេលអីផ្សេងទៀតគឺគាត់ស្មានថាថាងផ្លូវនឹងធ្វើហើយល្អហើយជិះមកលឿនមកដល់ចំណុចនេះឃើញរណាំងនេះអត់ធ្វើទៅបុកមុនទៅក្លាប់ដួលផ្សេងផ្សេងទៅបាទអញ្ចឹងគឺបង្កគ្រោះថ្នាក់ច្រើនណាស់អញ្ចឹងសូមឲ្យសាលារដ្ឋាភិបាលភ្នំពេញជួយពិនិត្យបាទជួយពិនិត្យជួយពិចារណាបន្ថែមទៀតបាទហើយនេះគឺជាពាក្យសម្ដីរបស់ប្រជាពលរដ្ឋទេបាទហើយខ្ញុំបាទខេត95រាប់ពាក្យសម្ដីខុសស្គងត្រង់ប្រការណាសូមពុកម៉ែបងប្អូនសូមមេត្តាអធិស្ឋានផងបាទជួយចងក្រោយខ្ញុំបាទខេត95អត់មានទេសូមជូនពរឲ្យពុកម៉ែបងប្អូនមានសុខភាពល្អហើយនឹងអាយុយឺនយូរបាទជួយចងក្រោយខ្ញុំបាទសូមអរគុណនិងសូមបញ្ចប់ការឡាយត្រឹមនេះបាទ